អុយម្រាយបោះត្រីជូនដងវិញបាត់ឡើយឯងអូអានេះឈ្មោលម៉ែម៉ែឈ្មោលទេឈ្មោលទៅជាងម៉ែនោះហ៎ឬម៉ែអានេះឈ្មោលចាក់ចាក់ពីក្រុងមើលធីគ្នាមើលនិយាយថាអានេះឈ្មោលទេបងម៉ែទឹកមកទីចង្អើចាក់ធីគ្នាមើលណាធំជាងปัดในคณี